ជំរាបសួរសួស្តីអ្នកនរអគ្នាថ្ងៃនេះយើងកំពុងតែធ្វើជំរំសិទ្ធិបាលលើកទី7ដែលប្រធានបទនៅក្នុងសិទ្ធិបាលលើកនេះគឺយើងផ្ដោតទៅលើភាពជាអ្នកដឹកនាំយុវជនចំនួនក្រោយដើម្បីអនាគតប្រកបដោយចីរភាពហើយយើងធ្វើពីថ្ងៃទី13ដល់ថ្ងៃ16មិនិនាហើយថ្ងៃនេះគឺជាថ្ងៃទី2នៃកម្មវិធីដែលយុវជនទាំងអស់គ្នាកំពុងសិក្សាពីប្រធានបទយុទ្ធធរអាកាសធាតុហើយកន្លែងដែលអ្នកនរអគ្នាបានឃើញនៅខាងក្រោយនោះគឺនៅចលងសុកសានខេត្តកែបឥឡូវនេះយើងទៅជួបជាមួយយុវជនទាំងអស់គ្នាថាតើចំណាប់អារម្មណ៍របស់គាត់ដោយមិនដែរពេលដែលគាត់ចូលរួមជាមួយជំរំសិទ្ធិបាលយើងបើយប់4ថ្ងៃជាមួយអង្គការ PD Cambodia តោះទៅទាំងអស់គ្នាសួស្តីអូនជំរាបសួរបងអូនឈ្មោះអីគេដែរខ្ញុំឈ្មោះវុចសៀងបងអូនមានចំណាប់អារម្មណ៍មិនដែរចូលរួមជំរំសិទ្ធិបាលលើកទី7នេះចាបងចំពោះខ្ញុំផ្ទាល់ការចូលរួមនៅក្នុងរយៈពេល2ថ្ងៃនេះគឺខ្ញុំទទួលបានចំណេះដឹងច្រើនហើយខ្ញុំសប្បាយចិត្តដែលបានចូលរួមបោះជំរំនៅខេត្តកែបនេះហើយនឹងនៅចលងសុកសាននេះផ្ទាល់ដោយសារតែខ្ញុំទទួលបានចំណេះដឹងថ្មីបន្ថែមពាក់ព័ន្ធជាមួយនឹងការរៀនសូត្រតាំងពីពីម្សិលពាក់ព័ន្ធមួយបរិស្ថានរហូតមកដល់ថ្ងៃនេះគឺពាក់ព័ន្ធជាមួយនឹងភាពជាអ្នកដឹកនាំបែបប្រជាធិបតេយ្យជាដើមពេលដែលឃើញមេគាត់ដើរចូលទៅក្នុងការិយាល័យរបស់អហ្វីសខ្ញុំតែប្រធានបទដែលខ្ញុំចាប់អារម្មណ៍ជាងគេនោះគឺយុទ្ធធរអាកាសធាតុចាហេតុអីដែរអូនដោយសារតែបច្ចុប្បន្ននេះអាកាសធាតុរបស់យើងហ្នឹងក៏មានការប្រែប្រួលខ្លាំងអញ្ចឹងទៅខ្ញុំចង់សិក្សានិងយល់ដឹងពីចំណុចការប្រែប្រួលអាកាសធាតុនោះហើយតើយុវជនយើងហ្នឹងអាចចូលរួមយ៉ាងម៉េចដើម្បីឲ្យធ្វើឲ្យអាកាសធាតុហ្នឹងវាមានភាពល្អប្រសើរជាងមុនហេតុអីអូនចាប់អារម្មណ៍ភាពជាអ្នកដឹកនាំហើយហេតុអីបើអូនចាត់ទុកយុទ្ធធរអាកាសធាតុនៅលេខ2ដោយសារខ្ញុំអត់សូវ focus ខ្លាំងលើប្រធានបទម្សិលមិញខ្លាំងហើយខ្ញុំ focus ដែរប៉ុន្តែវានៅតែចំណាត់ថ្នាក់លេខ2ចឹងនៅតែចូលរួមធ្វើវាប៉ុន្តែវានៅតែលំដាប់ទី2ហើយសម្រាប់ប្រធានបទថ្ងៃនេះភាពជាអ្នកដឹកនាំវាបានបរៀនខ្ញុំច្រើនមែនតើបរៀនឲ្យយើងស្គាល់អ្វីទៅជាតម្លៃនៃភាពដឹកនាំអ្វីទៅជាលទ្ធិប្រជាធិបតេយ្យយើងគួរដើរតាមវាមិនយើងចូលរួមសកម្មភាពមួយខ្លះដើម្បីដើរតាមលទ្ធិប្រជាធិបតេយ្យនឹងចង់យកថាតើមួយណាដែលសមស្របថាយើងយកមតិរបស់គាត់យកមកថាសម្រាប់ការចូលរួមសិទ្ធិបាលលើកទី7នេះខ្ញុំបានចូលរួមហើយក៏បានរៀនសូត្របានជាច្រើនដោយខ្ញុំបានមកជំរំនេះវារយៈពេលឡើង3ថ្ងៃគេឡើង3យប់4ថ្ងៃវារយៈពេលយូរដែលខ្ញុំកំហុសបានដើរលេងរហូតដល់រយៈពេលយូរដល់ថ្នាក់ហ្នឹងហើយទី2ខ្ញុំបានសិក្សាពីមនុស្សជុំវិញខ្លួនដែលខ្ញុំមិនដែលស្គាល់ពួកគាត់អត់ដឹងថាពួកគាត់នៅទីកន្លែងណាមកពីកន្លែងខុសៗគ្នាទាំងអស់ហើយបានមកជួបជុំគ្នារយៈពេលឡើង4ថ្ងៃរៀនស្គាល់ពីគ្នាបានបង្កើតមិត្តភាពចេះដឹងពីអ្វីដែលថ្មីនិងបានរៀនសូត្រអីដែលថ្មីផងដែរហើយសិទ្ធិបាលនេះបង្កើតឲ្យខ្ញុំមានអារម្មណ៍ភាពក្លាហានជាងមុនដែលខ្ញុំអាចហ៊ានពីដែលខ្ញុំហប់ប្រដងខ្ញុំនៅតែផ្ទះខ្ញុំមិនដែរសើទៅណារហូតដល់ខ្ញុំហ៊ានក្លាហានដែលខ្ញុំអាចដើរមកខាងក្រៅដោយខ្លួនឯងកើតបងខ្ញុំសប្បាយចិត្តក្នុងការបានចូលរួមលើនឹងដោយសារតែពួកគាត់បានមកកន្លែងមួយដែលមានបរិយាកាសល្អហើយបានជួយកាត់បន្ថយការសំណល់ផ្លាស្ទិកទៀតដោយសារមូលហេតុនៅកន្លែងហ្នឹងគេអត់ប្រើប្រាស់ផ្លាស្ទិកច្រើនទេហើយតម្រូវអ្នកចូលរួមភាគច្រើនគិតធ្វើការងារជាច្រើនដោយខ្លួនឯងដើម្បីជាបទពិសោធន៍ដល់ពួកគាត់ផងដែរគាត់លេងទៅដល់ដំណាក់កាល